ពុកម៉ែបងប្អូនមីងលោកយាយលោកតាកម៉ារាកម៉ារីយុវជនយុវនារីទាំងអស់ដែលនិយមឆ្លៃញ្ញនខ្មែររបស់យើងក៏សូមកាន់តែអភ័យទោសផងដែរនិងសូមកាន់តែអភ័យទោសអំពីសម្ដីលោកគ្រូអ្នកគ្រូដែលជាប្រតិចារដែលចេះចាំនៅក្បួនសិលសាស្ត្រខ្មែរ ឬក៏បាលីសាស្ត្រក្រិតខ្មែរនិងបងប្អូនកូនសិស្សដែលរៀននៅភាសាបាលីភាសាសំស្ក្រឹតខ្មែរទាំងអស់ខ្ញុំកាន់តែអភ័យទោសនិងកាន់តែអភ័យទោសអំពីសម្ដីព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងព្រះគ្រូចៅវត្តិកាគ្រប់ជំនាន់ថ្នាក់ថ្ងៃនេះដែរ ដែលតេតងទៅនឹងការរស់ស៊ីបងប្អូនយ៉ាងនេះតេតងទៅនឹងការរស់ស៊ីជួយដូរប្រចាំថ្ងៃនៅក្នុងក្រុមគ្រួសារបងប្អូនអញ្ចឹងបងប្អូនអាចយកទៅប្រើប្រាស់ចាទៅជាយន់ជាកថាដើម្បីរស់ស៊ីដូចជាយន់ផ្សេងៗទៀតតែយន់ ประเภทนี้คือย้อนประเภทอาทันแบบนิเซงจังก็มีอาระเพียบโดยย้อนมุนมุนได้บางคนจังย้อนสำหรับโลโดโรซีนี้บางคนอาจจะประปรายจ้าเพื่อชี้สายอย่างไกลสายได้หรือก็จ้าដាក់នៅក្នុងតូបក្នុងអីយើងទៅដើម្បីរកស៊ីលក់ដូរអញ្ចឹងបងប្អូនហើយបងប្អូនខ្លះក៏យកទៅចាងនៅក្នុងលុយក៏បានដែរបងប្អូនថ្ងៃជន់រកស៊ីលក់ដូរនេះជន់នេះមានតួខាងក្នុងអ្នកម៉ូអ្នកម៉ូបងប្អូនអ្នកម៉ូហើយប្រភេទអ្នកម៉ូពណ៌នេះ យន់ជាឋានរបស់ខ្មែរយើងអញ្ចឹងបងប្អូនអាចយកទៅប្រើប្រាស់ជាប្រយោជន៍ក្នុងការជំនួយជួយដូរបងប្អូនព្រោះខ្ញុំឃើញបងប្អូនចូលចិត្តមើលការលក់ដូរនឹងច្រើនអញ្ចឹងទៅក៏ខ្ញុំឃើញយន់លក់ដូរនឹងទៅក៏ខ្ញុំយកមកប្រាប់បងប្អូនបន្ថែមទៀត ដោយសារអីយន់នេះវារៀងតូចតែអញ្ចឹងបងប្អូនអាចយកទៅប្រើប្រាស់ជាប្រយោជន៍វាអត់ច្រើនធំពិបាកមើលដូចយន់ផ្សេងៗហ្នឹងហើយជាចុងក្រោយក៏សូមកាន់តែផ្សេងតបបងប្អូនហើយនឹងសូមជម្រាបលាបងដែរជួបគ្នានៅវីដេអូក្រោយ